បាទសូមគោរពនឹងជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2025ខ្ញុំបាទសូមបញ្ជាក់ជូនថាចំពោះមូលដ្ឋានអឺភូមិជោគជ័យភូមិព្រៃច័ន្ទនៅឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យមានសភាពស្ងប់ស្ងាត់ធម្មតាមិនមានបញ្ហាអ្វីទេហើយព្រឹត្តិការណ៍ម្សិលមិញវាគ្រាន់តែជាដុំពពកខ្មៅដ៏តូចមួយប៉ុណ្ណោះ ដែលបង្កឡើងដោយក្រុមប្រឆាំងជ្រុលនិយមថៃដឹកនាំដោយវីរៈទុងខាងឃីតដែលគេស្គាល់ថាក្បាលក្រិនបានដឹកនាំបាតកោរបស់ខ្លួនបាទបានបកភាពអនាធិបតេយ្យនៅលើទឹកដីថៃដែលមានបំណងចង់ចូលមកដល់កន្លែងបលាលួសប៉ុន្តែចូលអត់ដល់ទេត្រូវបានហាមឃាត់ដោយតម្រួតថៃហើយក៏បានបំបែកវិលត្រឡប់ទៅវិញហើយឆ្លៀតនៅក្នុងឱកាសនេះខ្ញុំក៏សូមគោរពជំរាបជូនដែរថាมันមានការប៉ះពៀគ្នានោះទេម្សិលមិញនៅព្រៃច័ន្ទនិងជោគជ័យគឺម្សិលមិញថ្ងៃទី31ខែតុលាឆ្នាំ2025មានបណ្ដាញសង្គមខ្លះអ្នកប្រើប្រាស់បណ្ដាញសង្គមខ្លះសារព័ត៌មានមួយចំនួនលោកធ្វើការផ្សព្វផ្សាយទៅមិនត្រឹមត្រូវខ្ញុំប្រើពាក្យថាមិនត្រឹមត្រូវហើយមិនត្រូវនឹងអ្វីដែលកើតឡើងចឹងបញ្ជាក់ជូនចឹងថាម្សិលមិញនេះថ្ងៃទី31ខែធ្នូឆ្នាំ2025សម្រាប់ភូមិសាស្ត្រជោគជ័យនិងព្រៃច័ន្ទអត់មានបាតុភិបប៉ះគ្នាឬក៏ផ្ទុះបាតុភិបអីទេអត់មានទេបាទនេះសូមមេត្តាជ្រាបជាព័ត៌មានទាំងអស់គ្នាសូមអរគុណ។